បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ពេលនេះគឺយើងបានដំឡើងរាល់មួយគ្រឿងទៀតហើយបងប្អូនសម្រាប់ឈុតនេះដែរគឺជាឈុតម៉ាស៊ីនផលិតទឹកសុទ្ធបាទຂະຫນាត1000លីត្រក្នុង1ម៉ោងវាគឺជាប្រភេទម៉ាស៊ីន VIP បាទចំពោះម៉ាស៊ីន VIP នេះគឺយើងប្រើស្តង់ដារពីខាងសហរដ្ឋអាមេរិកមកណាបងប្អូនបាទគឺយើងប្រើបច្ចេកវិទ្យាពីខាងអឺរ៉ុបមកបាទចំពោះបងប្អូនអាចទស្សនាបានសម្រាប់ឈុតម៉ាស៊ីននេះបាទគឺយើងដំឡើងនៅក្នុងខេត្តកំពង់ឆ្នាំងមកខាងស្រុកកំពង់លែងបាទ ឥឡូវនេះយើងបានរួចរាល់100%បាទហើយក៏ធ្វើជាវីដេអូមួយសម្រាប់ចែកជូនពុកម៉ែបងប្អូនដែលកំពុងតែមានបំណងបាទចង់បើកជាសេវាកម្មលក់ទឹកសុទ្ធនៅលើទីផ្សារបាទហើយជាពិសេសពុកម៉ែបងប្អូនដែលពិបាកសម្រាប់ចិត្តថាជ្រើសរើសក្រុមហ៊ុនណាដែលមានទំនួលខុសត្រូវសហការដើម្បីម៉ាស៊ីនពុកម៉ែបងប្អូនដំណើរការបានស្រួលបាទមានបញ្ហាអីគឺមានទំនួលខុសត្រូវអញ្ចឹងណាបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ឲ្យពុកម៉ែបងប្អូនសិក្សាពីខាងជាងខ្ញុំទៅណាបងប្អូនបាទ ចំពោះការដំឡើងការដឹកជញ្ជូនគឺខាងខ្ញុំជាអ្នករ៉ាប់រងជូនពុកម៉ែបងប្អូនហើយជាពិសេសគឺរាល់ពេលដែលមានបញ្ហានៅថ្ងៃអនាគតបាទអញ្ចឹងគឺខាងយើងខ្ញុំគឺតែងតែមានការរ៉ាប់រងជូនពុកម៉ែបងប្អូនបាទបើសិនជាពុកម៉ែបងប្អូននៅក្នុងកុងត្រាគឺអត់បញ្ហាទេគឺចុះជួសជុលឲ្យពុកម៉ែបងប្អូន free ហ្មងបាទហើយកុំបារម្ភថានៅពេលដែលដាក់ម៉ាស៊ីនហើយរត់ចោលពុកម៉ែបងប្អូនអត់ទេបងបាទគឺនៅតាម follow up ពុកម៉ែបងប្អូនជារៀងរហូតបាទ ព្រោះដោយសារតែការសហការនេះគឺមិនមែនសហការមួយថ្ងៃពីរថ្ងៃបាទគឺសហការរហូតសម្រាប់អាជីវកម្មពុកម៉ែបងប្អូនដើររហូតបាទជាងពុកម៉ែបងប្អូនសម្រាប់ម៉ាស៊ីននេះគឺយើងអាចចម្រោះទឹកបានគ្រប់ប្រភេទណាមិនថាជាទឹកស្រះទឹកត្រពាំងទឹកទន្លេទឹកអណ្ដូងឬក៏ទឹកគីឡូអាចបានគ្រប់ប្រភេទទាំងអស់បាទជាងពុកម៉ែបងប្អូនបើសិនជាមានចម្ងល់បន្ថែមចង់ដឹងថាអត្ថប្រយោជន៍ពីម៉ាស៊ីន VIP នេះមានអីខ្លះអាចទៅមកពីខ្ញុំបានណាបងប្អូនបាទស្អាតណាស់បងប្អូនអើយក្នុងមកកញ្ចប់នេះគឺយើងបាន ម៉ាស៊ីនដែលគុណភាពល្អហើយមានកន្លែងវេចខ្ចប់មួយឈុតក្នុងនោះទៀតហើយជាពិសេសគឺរៀបចំឲ្យមុខម៉ែបងប្អូនដល់ទីតាំងតែម្ដងបាទជាវីដេអូនេះមានតែប៉ុណ្ណឹងទេបើសិនជាពុកម៉ែបងប្អូនមានចម្ងល់ឬក៏ចង់បានម៉ាស៊ីនຂະຫນាតណាមួយអាចទៅមកបានណា។